បាទសួស្ដីមកកងមកកាន Channel Pro KX អフィシャルយុទ្ធថៃបាទសំដេចនៅអត្តបតតស្រង់ខ្លៃៗចំនួន2មកជំរាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបតទី1ឪពុកបងហាសាចុងក្រោយរៀបរាប់តាមกระดูกក្រ ாய் កូនស្រីភ្លុះពីអ្នកត្រូវបางគ្រៀបឆ្ងាយជារៀងរហូតគ្មានថ្ងៃទទួលបែបនេះបាទប្រិយមិត្តនេះគឺតាក់តងនឹងការទៅពុកមិនមែនការអសោកសង្រេតទៅលើកូនស្រីបាទកូនស្រីស្អាតស្អាតមែនតែនបាទនៅក្មេងទេបាទជាទទួលមរណៈភាពបែបនេះ ប <tiếm> ន <dotipada> like ្ទាប់ទៀតយើងមកតាមដានលម្អិតបន្ថែមអត្តបត្រទេពទេពបំផត់ពេជ្រសុភេនិងលោកឆ្នាំសក្តាដែលដល់ដល់ផ្លូវបំបាយតទៅហើយដោយពេជ្រសុភេទម្លែងបែបនេះថាបាទប្រិយមិត្តនេះគឺតាក់តែងនឹងរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នៅលើបណ្ដាញសង្គមមួយផងដែរបាទករណីតារាចម្រៀងល្បីឈ្មោះអ្នកនាងពេជ្រសុភេជាមួយនឹងលោកឆ្នាំតក្តាដែលគេស្គាល់ថាជាស្នេហាដែលផ្អែមល្ហែមមួយគូហើយនឹងសង្គមថាថ្ងៃណាមើលរៀបការនោះ បាទឥឡូវស្រាប់តែបាទស្ងាត់ស្ងាត់បាទបែកគ្នាបាត់ទៅហើយបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅឪពុកបង្ហាសារចុងក្រោយរៀបរាប់ទាំងកដកដួលក្រៅកូនស្រីភ្លោះម្នាក់ត្រូវបានឃ្លាតឆ្ងាយជារៀងរហូតគ្មានថ្ងៃត្រឡប់ទំពេញសំឡេងដល់ចាក់ដោតនេះផងដែរក៏បានធ្វើឲ្យមហាជនអ្នកនយោបាយប្រាស្រ័យបណ្ដាញសង្គម Facebook មានអារម្មណ៍កដកដួលជាខ្លាំងផងដែរដោយអ្នកខ្លះក៏បានផ្ញើសារចូលរួមប្រម្លែកຕົកដោយសូមឲ្យចិត្តខាងមុខ ល ිය ងមានអាយុវែងកំអៅជួបរឿងអកុសលត្រូវ clientWidth ឆ្ងាយក្រុមគ្រួសារទាំងខ្លួននៅវ័យក្មេងបែបនេះពិសសម្តីទាំងនេះបានបង្ខំពីពេលជិះចាប់យ៉ាងខ្លាំងដែលស្ទើរតែរកអវ័យព្រិបផ្ទំពំបានឡើយរបស់ឪពុកដ៏មានព្រមវិហេធំមួយរូបក្រ ாய் បាត់បង់កូនស្រីជារៀងរហូតគ្មានថ្ងៃត្រឡប់ដោយសារតែបែកក្រាបឈាមកាលពីថ្ងៃទី2ខែមករាឆ្នាំ2022ក្នុងនោះដែរកិច្ចឃើញលោកឪពុកបានទៅសេរីរាប់ថាកូនកើតថ្ងៃអាទិត្យ បាយកកូនមកចិញ្ចឹមថ្ងៃអាទិត្យហើយនៅពេលដែលកូនលាចាកលោកក៏ចប់ថ្ងៃអាទិត្យដែរអីក៏ជូនគ្នាម្លេះនៅពេលកូនស្រីមករស់នៅជាមួយបាបាមិនមែនកូនស្រីពើអាយុបងកូនត្រឹមតែ3ខែតែប៉ុណ្ណោះបងប្អូននេតមតតែតសុថាកូនស្រីតាំងពីជាកូនស្រីភ្លុមិនមែនកូនមិនបានកើតផ្ទៃមេត្តាតែមួយមែនប៉ុន្តែកូនស្រឡាញ់គ្នាដោយកូនភ្លោះមិនថាពេលកេងពេលដើលេងសំបីតែសម្ភារៈប្រាប្រាស់ក៏កូនស្រឡាញ់ នឹងឆ្លៀកបាក់ដូចគ្នាដែរចុះហេតុអីបានជាកូនដាច់ចិត្តទៅចៅប៉ាម៉ាក់បងប្អូនពិសេសបងប្អូនភ្លោះរបស់កូនដល់មិនបានលាសំបីតាពាកមួយម៉ាត់ប៉ាចាញ់ទៅធ្វើការកូនតែងតែដោះបាយឲ្យហើយបង្ខំតាឲ្យហូបបាយកូនល្អណាស់ចាប់ពីពេលនេះតទៅប៉ាមិនមិនត្រឹមតាខានបានហូបមហូបអាហារដែលជាស្នាដៃរបស់កូនប៉ុណ្ណោះទេគឺកូនបាយប៉ាជារៀងរហូតគ្មានថ្ងៃត្រឡប់បានមានចិត្តក្រៅមានបែនយើងខ្លាចជិះឪពុកកូនទៀត សុំអើវញ្ញខានរបស់កូនបានតែបានតែការសុខតិភុកគំបីក្នុងគ្រែឡើយបាទប្រិមត្តនេះគឺតាក់តកនារីវ័យក្មេងម្នាក់បាទស្អាតស្បាតមែនតហើយបានទទួលមរណភាពដោយសារតែជំងឺបែកក្រប់ឈាមបាទជំងឺនេះនៅរស់បាទសក់ៗបាទស្រាប់តែស្លាប់បែបនេះចឹងបានថាជីវិតមិនទៀងនោះទេហើយលោកឪពុកបានបងអស់សាយយ៉ាងទុកសោកបាទបាត់ជាសោកស្ដាយហើយខ្ញុំបាទសូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពសុំអើវញ្ញខានបងស្រី កកកន្តសុគតិភពកំបីសង្ឃិលឡាយអគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតពីបំផុតពេជ្រសោភានិងលោកឈឹមសក្តាដែលដល់ដល់ផ្លូវបំបីតទៅហើយដែលពេជ្រសោភាបានទម្លាយថាមិត្តពុកម៉ែបងប្អូនពិតជាបានជ្រាបរួចមកហើយអំពីតារាចម្រៀងអ្នកនាងពេជ្រសោភាគឺជាតារាចម្រៀងប្រចាំផលិតកម្មអរិយស្មីហងមាស ហើយថ្មីថ្មីនេះអ្នកនាងមានរឿងរ៉ាវមិនចេះសម្រុងនឹងគ្នាស្នេហាខ្លោតតែផ្អែមល្ហែមនៅវិញកម្ពុជាតារាចម្រៀងស្រីពេជ្រសោភ័ជានិងតារាសម្ដែងរុកសង្ហាឈឹមសក្តាតំណងជាដើរដល់ផ្លូវបញ្ចប់ប៉ាត់ប្រកាសឲ្យបន្តពីតារាស្រីនោះនេះបានបង្ហាញភាពស្និទ្ធស្នាលគៀកកៅអ្នកថ្មីជាកម្លោះសង្ហាមួយរូបផ្អើលអស់អ្នកគ្រប់ត្រួតតំណែងឲ្យលោកឈឹមសក្តាក៏តែងតែបង្ហោះសារក្រឹមក្រំជារីរឿយរហូតដល់ថ្ងៃទី3ខែមករា កន្លងទៅនេះដោយលោកបានប្រកាសថាតែហារបស់លោកបានបារាជ័យតាមទៀតផងត្បិតថាភេកីទាំងសងខាងបានចេញមកបន្តិចច្បាស់ច្បាស់ពីស្នេហារรอบខែរรอบឆ្នាំទៅបានប្រើសហាប៉ុន្តែបើប៉ុន្តែបានតាមការរៀបរាប់របស់ដារាជំនាញពេចសារភីតាមរយៈវីដេអូឡាយមួយនាងមានចេតនាហាក់ចង់បង្ហាញថាស្នេហាចាស់របស់នាងបានបញ្ចប់បាត់ទៅហើយព្រោះតែខាងប្រុសมันមានភាពច្បាស់លាស់ស្រឡាញ់គ្នាយូរឆ្នាំហើយ តែនៅមិនប្រមសំរៀបការគណៈអ្នកគមត្រអតេសាចង់ឃើញអ្នកទាំងពីរដាក់ដ ਾਇ គ្នាចូលរងការឡើងផ្សាយផ្ទៃទៅហើយនោះទោះបីជាតែក្នុងវីដេអូឡាយនោះបេក្ខភាពมันបានលើកឡើងចំចំពីឈ្មោះតារាសម្តែងចំសក្តាក៏ពិតមែនតែមហាជនអ្នកគមត្រថាអវ័យដានាងនីយគឺចង់សម្ដៅទៅលើសក្តាមិនប្រមសំរៀបការមិនផ្តល់ភាពច្បាស់លាស់មួយដល់នាងទើបស្នេហារបស់ពួកគេបរាជ័យហើយនាងក៏ស្វែងរកអនាគត ដល់ជ្រើសអ្នកថ្មីដែលច្បាស់លាស់ប្រិមត្តនេះគឺតតអ្នកនាងបិជ្ជភិបាទបញ្ជាក់នៅហັດផលមួយចំនួនដែលឈានដល់ការបាច់បាក់ស្នេហាបាទដោយសារតែលោកសំសក្តាបាទមិនច្បាស់លាស់បានមិនដឹងថាយ៉ាងណាដែរបាទអញ្ចឹងបានថាស្រឡាញ់គ្នាបាទគួរតែកាត់គូរៀបអភិភិភិបាទទុកយូរជួបអំអគុណប្រិមត្តសម្រាប់ការតាមដាននៅអន្តបទខែៗទាំងពីនេះ